អាត្មាទទួលស្គាល់ថារវល់ប៉ុន្តែបើយើងឆ្លៀតអាហ្នឹងក៏អាចនឹងសម្រេចបានជាបុណ្យជាកុសលអីសម្រាប់យើងលោកតាឈឹងកានគាត់មានប្រសាសន៍រឿងរវល់ហ្នឹងឯងញាតិញោមចង់ដឹងដែរអាត្មារំលឹកហើយជាផ្លេចហើយក៏មិនដឹងប៉ុន្តែអាត្មារំលឹកចាំប៉ុណ្ណាថ្ងៃសិលថារវល់ជាប់ដីកាត់ថ្ងៃអាទិត្យថារវល់ឆាស្ងោហុង8កើតថាជាប់ទៅទីក្រុងពេញបោថាប្រុងទៅចំការ8រោចថារវល់ក្រែមជាប់មាត់ខែដាច់ថាមិនដឹងទៅវត្តណាពេលថ្ងៃថារវល់ចាត់ចែងការពេលយប់នោះថាសម្រាកកាយនៅក្មេងថាទោះឯងក្រមុំចាស់ជំនុំថាទោះឯងមេម៉ាយទៅវត្តក្រែងមាត់គេចំណាយថាមាននិស្ស័យនឹងលោកសង្ឃណាតែចេះទៀតណាងន់ណាលោកសង្ឃនឹងមកដល់ផ្លូវចូលវត្តហ្វ្រាំងមិនស៊ីហុងដាមីគីធីអាកាយថាទៅវត្តនោះគ្មានតម្លៃឯកំពតកំពង់សោមសบายជាងនោះឯនោះបានសบายជាងមកវត្តយើងនេះដោយជីវិតតាមខ្សែញាក់តណ្ហាជាអ្នកឆ្លាក់រូបរាងបើបានចូលវត្តអែបខាងព្រោះខ្លាចតនុយឯងមិនសមហ្នឹងហើយវាបន្ទោសហើយខោអាវវាមិនសមទៀតមើលអ្វីនិយាយអ្វីចេះតែបានទោះម៉ោងប៉ុន្មានមិនបាច់ខំអានច្បាប់ឬស្ដាប់ព្រះសទ្ធម្មតែមួយម៉ោងយ៉ាប់ត្រមអ្វីម្លេះណាអីលោកទេសយូរម៉េះឯងប្រញាប់មើលលខោនផងនៅកន្លែងខ្លះមិនស្រុកនេះណាអ្នកនៅនោះទេខែប្រាំងឥឡូវបន្ទោសរឿងខែរឿងរដូវទៀតខែប្រាំងប្រឹងមិនរួចធ្ងួយថាត្រកខូចខុសខាតខកដល់វស្សាឆ្នាំវក់ថាចិត្តមិនជ្រះថ្លាឆ្នាំរកាថាបញ្ហាមិនរសាយបន្ទោសថ្ងៃខែទៀតណាខ្ញុំណាបែបនឹងកំបឿងបានឋានសួគ៌កប់គួរដាក់ទុកញាតអបាយហើយអស់ពួកយើងផងទាំងឡាយសាក់លបងដូរម៉ូតម្ដងវិញមើលនឹងលោកតាឈឹងកានហ្នឹងគាត់ដាំថាឲ្យយើងបដូរការគិតមកវិញគឺណារឿងរវល់ហ្នឹងពីណាក៏រវល់ប៉ុន្តែយើងឆ្លៀតយើងប្រឹងប្រែងជាយាមសាងសេចក្តីល្អ